ខ្ញុំបាទឈ្មោះអួនសារ៉ាត់មកដល់ពេលនេះអាយុ29ឆ្នាំជាអគ្គនាយកនៃក្រុមហ៊ុន You Can Win ក្រុមជានាយកសាលា You Can Win ជាគ្រូបណ្ដុះបណ្ដាលវិធីសាស្ត្រជោគជ័យនិងផ្នត់គំនិតអ្នកមានហើយក៏មាន business កប៉ិកប៉ុកតូចតាចផ្សេងៗទៀតផងដែរហើយខ្ញុំមានសេចក្តីរីករាយណាស់ដែលបានចូលរួមក្នុងកម្មវិធីជីវិតនិងលុយនេះតែសូមបញ្ជាក់ប្រាប់បងប្អូនថាខ្ញុំមិនមែនជាអ្នកដែលបើនិយាយពីជំនាញវិញគឺมันមានជំនាញអ្វីដែលធំដុំទេគ្រាន់តែមានជំនាញមួយគឺជំនាញខាងគិតបាទតែប៉ុណ្្នឹងទេអត់មានជំនាញធ្វើអីទេគឺមានជំនាញគិតគិតឲ្យបញ្ជាឲ្យគេធ្វើគិតឲ្យប្រាប់ឲ្យគេធ្វើគិតឲ្យប្រើគេបាទមនុស្សយើងកើតមកក្នុងសញ្ជាតិជាមនុស្សជាតិដូចគ្នាហើយប៉ុន្តែមានរបស់របរអត់ដូចគ្នាទេចា៎បាទអ្នកកើតមកគឺរាល់លទ្ធផលដែលយើងទទួលបាននៅជាតិហ្នឹងគឺកើតមកអំពីសកម្មភាពដែលយើងធ្វើពីមុនមកពីមុនមកហ្នឹងរួមទាំងជាតិមុនបូកនឹងជាតិហ្នឹងជាតិមុនយើងហៅថាឧបនិស្ស័យនិស្ស័យគឺជាអ្វីដែលតោងជាប់ក្នុងសន្តានចិត្តរបស់យើងក្នុងសន្តានចិត្តរបស់យើងតាមរយៈការធ្វើការគិតការនិយាយបាទអញ្ចឹងវាឲ្យផលនៅជាតិនឹងផងដែរបូកជាមួយនឹងឧបនិស្ស័យគឺជាតិនឹងជាតិនឹងគឺអ្វីដែលយើងគិតអ្វីដែលយើងនិយាយអ្វីដែលយើងមានអារម្មណ៍អ្វីដែលយើងធ្វើវាបង្កើតឲ្យយើងនៅលទ្ធផលអញ្ចឹងសកម្មភាពលទ្ធផលរបស់យើងគឺត្រូវបូកឧបនិស្ស័យនិងនិស្ស័យបាទមូលហេតុដែលខ្ញុំនិយាយថាមនុស្សអត់ដូចគ្នាព្រោះការកសាងអត់ដូចគ្នាអ្នកខ្លះស្អាតអ្នកខ្លះអាក្រក់ស្អាតគេអាចដើរតួកុនបានគេមានឱកាសដើរតួកុនប៉ុន្តែយើងអាក្រក់អត់មានឱកាសដើរតួកុនយើងអាចធ្វើរឿងផ្សេងបានដែលល្អប្រសើរជាងឬក៏ស្មើឬក៏អន់ជាងតួកុនអញ្ចឹងមនុស្សយើងធ្វើត្បិតតែមានទ្រព្យសម្បត្តិដែលបានមកពីធម្មជាតិខុសៗគ្នាប៉ុន្តែមនុស្សយើងមានឱកាសទទួលបានភាពជោគជ័យដូចគ្នាទាំងអស់គ្រាន់តែយើងឃើញថាអ្នកដែលទទួលបានភាពជោគជ័យមានតិចតួចណាស់នៅលើលោកហ្នឹងដោយសារតែគាត់ប្រើនៅគាត់មិនទាន់ស្គាល់ខ្លួនគាត់មិនទាន់ស្គាល់ថាស្អីគេមនុស្សហ្នឹងអីគេហើយមនុស្សហ្នឹងមានទ្រព្យសម្បត្តិមកពីធម្មជាតិអីខ្លះមនុស្សយើងមានទ្រព្យសម្បត្តិមកពីធម្មជាតិយើងរៀងខ្លួនខុសប្លែកពីគ្នាទាំងអស់ដូច្នេះយើងចំណុចដែលយើងត្រូវចាប់ផ្ដើមដំបូងបំផុតនៃការរកលុយគឺយើងត្រូវមើលថាតើខ្លួនយើងមានអីខ្លួនយើងមានទ្រព្យសម្បត្តិអីខ្លះកាលណាយើងដឹងថាខ្លួនយើងមានទ្រព្យសម្បត្តិអីខ្លះយកទ្រព្យសម្បត្តិហ្នឹងយកទៅលក់ទៅយើងបានលុយហើយបាទទ្រព្យសម្បត្តិនេះមិនយកទៅលក់ឆាវឆាវទេគឺយើងបំលែងវាទៅជាសេវាកម្មទៅជាផលិតផលទៅជាអ្វីផ្សេងផ្សេងឧទាហរណ៍ចំណោះក៏ជាទ្រព្យសម្បត្តិរបស់យើងអញ្ចឹងយើងប្រើចំណោះយើងក្នុងការហិតហ្នឹងក៏បានលុយដែរអ្នកដែលមានជំនាញក្នុងការហិតក្លិនទឹកអប់ក៏គាត់អាចរកលុយបានពីការហិតក្លិនឧទាហរណ៍ថាគេចង់បើកក្រុមហ៊ុនទឹកអប់មួយគេយកគេជួលអ្នកដែលប្រកែហិតក្លិនហ្នឹងទៅហិតក្លិនទឹកអប់នេះទទួលយកបានអត់ផ្កាកូឡាផ្កាម្លិះហ្នឹងទទួលយកបានឬអត់បាទអញ្ចឹងយើងបានបើយើងមានជំនាញហ្នឹងគឺយើងអាចផលិតលុយបានអញ្ចឹងទ្រព្យសម្បត្តិនៅខាងក្នុងខ្លួនរបស់មនុស្សយើងគឺមាន3ផ្នែកសំខាន់សំខាន់ធំធំដែលយើងយកទ្រព្យសម្បត្តិហ្នឹងយកមករកស៊ីយកមកលក់ដើម្បីឲ្យយើងខ្លាយទៅជាអ្នកមានសូមបញ្ជាក់ផងដែរថាពាក្យថាមាននិងពាក្យថាជោគជ័យខុសគ្នា
ាក្យថាមានមានន័យថាយើងសំដៅលើទ្រព្យសម្បត្តិដែលយើងមានដូចជាលុយដូចជាអចលនៈទ្រព្យផ្សេងផ្សេងប៉ុន្តែពាក្យថាជោគជ័យគឺអត់សំដៅលើលុយទេពាក្យជោគជ័យគឺជាការសម្រេចនូវគោលបំណងណាមួយដែលមិនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់អ្នកដទៃឬខាតបង់ផលប្រយោជន៍ណាមួយឬក៏ខាតបង់ឱកាសចំណេញណាមួយអញ្ចឹងឧទាហរណ៍ថាប្អូនប្រុសម្នាក់គាត់ចង់ខ្លាយទៅជាអ្នកបកកែថតកាមេរ៉ាគាត់ចង់ខ្លាយទៅជាអ្នកមានជំនាញខាងថតកាមេរ៉ាអញ្ចឹងនោះមានន័យថាគាត់ជោគជ័យនៅពេលដែលគាត់ទទួលបានតាមអ្វីដែលគាត់ប៉ងប៉ិនគាត់អត់តានមានលុយផងហ្នឹងបាទអ្នកត្រាស់ដឹងគាត់អាចសម្រេចនូវគោលបំណងរបស់គាត់ត្រាស់ដឹងឬក៏ព្រះសង្ឃបកកែទេសនាតែបើយើងនិយាយពីលុយអត់មានទេអញ្ចឹងការមាននិងភាពជោគជ័យខុសគ្នាឥឡូវនេះអ្វីដែលខ្ញុំនិយាយគឺរឿងតាក់ទងរឿងលុយតាក់ទងរឿងលុយគឺយើងត្រូវប្រើបញ្ញារបស់យើងទាំង3ផ្នែកធំធំហ្នឹងទៅរកលុយលុយមិនមែនកើតមកដោយសារតែវត្ថុផ្សេងពីនឹងទេបើយើងនិយាយអំពីរឿងលុយគឺលុយគ្រាន់តែជាក្រដាស់មួយសន្លឹកដែលបញ្ជាក់ថាដែលបញ្ជាក់អំពីវត្ថុមួយបញ្ជាក់អំពីតម្លៃនៃវត្ថុមួយឧទាហរណ៍យើងមានលុយ100ដុល្លារមានន័យថាអាមេរិកជំពាក់យើង100ដុល្លារស្មើនឹងតម្លៃលុយ100ដុល្លារថ្ងៃណាមួយអាមេរិកបាត់ពីពិភពលោកលុយនោះវាទៅជាក្រដាស់ទទេវិញហើយអញ្ចឹងបើយើងនិយាយអំពីរឿងលុយវាគ្រាន់តែជាបំណុលឬក៏គ្រាន់តែជាក្រដាស់មួយសន្លឹកដែលបញ្ជាក់អំពីតម្លៃនៃវត្ថុអ្វីមួយតែប៉ុណ្្នឹងទេហើយវាអត់តកតងទៅនឹងការមានរូបស្អាតការមានរូបល្អការមានការរៀនបានខ្ពស់ឬរៀនបានទាបការនៅស្រែឬនៅក្រុងទេវាតកតងតែរបស់ទាំង3ហ្នឹងដែលយើងគួរប្រើវាដើម្បីផលិតទៅជាលុយរបស់ទាំង3ហ្នឹងគឺទី1គឺគ្រឿងស្រូបទាំង5របស់យើងបាទគ្រឿងស្រូបទាំង5អានេះគឺជាទ្រព្យសម្បត្តិធម្មជាតិរបស់មនុស្សយើងទី2គឺខួរក្បាលរបស់យើងហើយទី3គឺចិត្តរបស់ទាំង3នេះបើយើងចេះប្រើយើងទាញលុយមកបានហើយមនុស្សយើងដើម្បីខ្លាយទៅជាអ្នកមានវិធីតែមួយគត់គឺលក់ទិញលក់ទិញលក់ហ្នឹងគឺខ្លាយជាអ្នកមានហើយគ្មានវិធីណាក្រៅពីហ្នឹងទេបាទបើយើងអ្នកខ្លះគាត់យល់ថាដើម្បីមានតតរៀននៅមហាវិទ្យាល័យខ្ញុំសួរថាអ្នកអត់បានរៀននៅមហាវិទ្យាល័យមានអ្នកមានទេមានតាបងបាទមានច្រើនណាស់ចា៎អញ្ចឹងដើម្បីមានគឺយើងលក់យើងលក់ខ្លួនយើងហ្នឹងណាលក់ទ្រព្យសម្បត្តិដែលមាននៅក្នុងខ្លួនរបស់យើងចា៎បាទហើយទ្រព្យសម្បត្តិហ្នឹងបងប្អូនច្រើនណាស់ដែលអត់បានស្គាល់ថាស្អីគេជាទ្រព្យសម្បត្តិហ្នឹងម្ល៉េះហើយខំទៅស្វែងរកការងារនៅខាងក្រៅដើម្បីផលិតជាទ្រព្យសម្បត្តិយើងស្វែងរកការងារខាងក្រៅហ្នឹងវាបានដែរមិនមែនអត់ទេដូចដីដូចអចលនៈទ្រព្យផ្សេងផ្សេងដូចឱកាសផ្សេងផ្សេងនេះក៏យើងបានទ្រព្យសម្បត្តិដែរតែដើម្បីយើងចាប់ផ្ដើមរកស៊ីគឺប្រើធនធានទាំងអស់របស់យើងនឹងយកទៅលក់ទៅចា៎បាទលក់ខ្លួនមិនមែនលក់ផ្លូវភេទទេលក់ផ្លូវភេទខុសពីលក់ខ្លួនលក់ផ្លូវភេទយើងលក់បានមករយៈខ្លីទេហើយថោកទាបទៀតផងគឺអត់ថ្លៃថ្នូរលក់ផ្លូវភេទมันអាចឲ្យយើងខ្លាយទៅជាអ្នកមានទេប៉ុន្តែអាចឲ្យយើងខ្លាយទៅជាជនរងគ្រោះឬក៏ខូចសុខភាពទៅវិញអញ្ចឹងពាក្យថាលក់ខ្លួនមួយម៉ាត់នេះគឺសំដៅទៅលើអ្វីៗទាំងអស់ដែលនៅខាងក្នុងខ្លួនរបស់មនុស្សយើងគឺមានគ្រឿងស្រូបទាំង5មានខួរក្បាលនិងមានចិត្តរបស់យើងហើយយកអានឹងទៅលក់ទៅអញ្ចឹងដើម្បីឲ្យយើងរកស៊ីបានគឺយើងត្រូវមានដើមទុនតែដើមទុននឹងអត់សំដៅលើលុយទេ
ដើមទុនគឺសំដៅលើវត្ថុ3ប្រភេទហ្នឹង3ផ្នែកហ្នឹងបូកជាមួយនឹងពេលវេលាគឺជាដើមទុនដ៏សំខាន់បំផុតរបស់មនុស្សយើងបាទនៅពេលណាបងប្អូនយល់ដឹងពីហ្នឹងយើងលែងភ័យខ្លាចរឿងភាពក្រីក្រហើយហើយបើទោះជាយើងរកស៊ីទៅខាតឡុងឆុងនៅសល់0ដុល្លារក៏អត់បញ្ហាកុំឲ្យតែយើងអត់មានរបស់ទាំង3ផ្នែកហ្នឹងបាទសួរថាអត់ហើយរបស់មួយទៀតដែលយើងត្រូវការសំខាន់នោះគឺខួរក្បាលមនុស្សពិការក៏អាចក្លាយជាអ្នកមានបានចា៎អត់ដៃក៏អាចក្លាយជាអ្នកមានបានអត់ជើងក៏អាចក្លាយទៅជាអ្នកមានបានសំខាន់កុំឲ្យអត់ខួរក្បាលបាទអត់ខួរក្បាលយើងអត់អាចក្លាយទៅជាអ្នកមានបានទេឥឡូវខ្ញុំនិយាយអំពីធម្មជាតិនៅក្នុងខ្លួនយើងឬក៏ទ្រព្យសម្បត្តិនៅក្នុងខ្លួនយើងនឹងចោះបាទទ្រព្យសម្បត្តិនៅក្នុងខ្លួនយើងយើងបែងចែកជា3ប្រភេទសំខាន់សំខាន់ទី1គ្រឿងស្រូបទាំង5របស់យើងទី2ខួរក្បាលទី3គឺចិត្តគ្រឿងស្រូបទាំង5មានដៃមានជើងអាហ្នឹងគេហៅផ្នែកថាកាយកាយហ្នឹងមានដៃជើងជាដើមហ្នឹងមួយទៀតគឺច្រមុះអណ្តាតភ្នែកនិងត្រចៀកអញ្ចឹងគ្រឿងស្រូបទាំង5របស់យើងនេះជាផ្នែកទី1នៃទ្រព្យសម្បត្តិយើងចា៎តើផ្នែកយើងធ្វើអីឲ្យចេញលុយផ្នែកយើងគឺសម្លឹងមើលឱកាសផ្នែកយើងសម្លឹងមើលឱកាសកាលណាយើងឃើញមនារីម្នាក់ដើរកាត់មុខយើងយើងក៏មើលគាត់នឹងភ្នែកយើងយកភ្នែកទៅមើលពិតមែនប៉ុន្តែយកខួរក្បាលគិតថាតើនារីនឹងអាចផលិតលុយអីខ្លះបានមកយើងអញ្ចឹងដើម្បីយើងសម្លឹងឃើញលុយទៅលើនារីម្នាក់ឬបុរសម្នាក់គឺយើងត្រូវចាប់ផ្ដើមមើលទៅលើបញ្ហា3យ៉ាងទី1អ្វីដែលយើងរកស៊ីគឺយើងរកស៊ីជាមួយមនុស្សហើយបើទោះជាយើងលក់ថ្នាំសត្វក៏មិនសត្វមកទិញយើងដែរគឺមនុស្សមកទិញបើយើងលក់ថ្នាំកសិកម្មសម្រាប់រុក្ខជាតិក៏មិនរុក្ខជាតិដើមមកទិញយើងដែរគឺមនុស្សមកទិញយើងអញ្ចឹងអ្វីដែលយើងត្រូវយកចិត្តទុកដាក់គឺយើងយកចិត្តទុកដាក់មនុស្សហើយបញ្ហាដែលយើងត្រូវយកចិត្តទុកដាក់ចំណុច3យ៉ាងគឺទី1បញ្ហាមនុស្សទី2គឺតម្រូវការរបស់មនុស្សហើយទី3គឺចំណង់របស់មនុស្សបាទបញ្ហាយ៉ាងម៉េចខ្លះខ្ញុំឧទាហរណ៍មួយនារីយើងមើលសំបីចត្រាសក់ឡើងលយហើយសក់លយហ្នឹងយ៉ាងម៉េចទៅអ៊ុតយកទឹកថ្នាំមកអ៊ុតសក់ហ្នឹងធ្វើឲ្យលួយសក់ហ្នឹងអស់ធ្វើឲ្យសក់ហ្នឹងត្រង់ធ្វើឲ្យសក់ហ្នឹងឡើងគេហៅងាប់បាទងាប់សក់បែកចុងអាហ្នឹងមនុស្សយើងមានបញ្ហាសក់ហ្នឹងអ្ហាបាទមានបញ្ហាសក់ហ្នឹងឥឡូវយើងអង្គុយគិតមើលថាបើមានបញ្ហាសក់អញ្ចឹងតើយើងអាចរកអីបានយើងអាចរកឱកាសណាបានពីបញ្ហាហ្នឹងយើងប្រើខួរក្បាលយើងគិតភ្លាមអញ្ចឹងច្បាស់ជាត្រូវការថ្នាំលាបសក់ថ្នាំដែលធ្វើឲ្យសក់ហ្នឹងរលោងមានទម្ងន់អត់បែកចុងអត់ស្ងួតមែនទេបាទហើយបើមានថ្នាំផ្សក់មកដល់3ដុល្លារទេញហ្នឹងមើលទៅតែងតែបងមានអីមិនតែងហើយនារីយើងដើរទៅតាមមាត់ទន្លេផ្សក់ក្រហមស្ទើរតែរាល់គ្នាហើយក៏ត្រូវការនឹងរាល់គ្នាគឺស្នាមអបផ្សក់អញ្ចឹងយើងឃើញថាហ្នឹងបើយើងមានអាចលក់ចំណេញលុយយើងអត់មានលុយទេតែយើងត្រូវធ្វើម៉េចទី1គិតរកវិធីសាស្ត្ររកលុយមែនទេគិតរកវិធីសាស្ត្រដើម្បីទៅរកលុយចា៎អញ្ចឹងលុយរកបានដោយគំនិតមានគំនិតទើបមានលុយលុយវាកើតក្រោយគំនិតរបស់យើងទេ
ហើយបញ្ហាបងប្អូនមានបញ្ហាគឺចាប់ដើមរោគស៊ីភ្លាមយើងអត់បានប្រើគំនិតយើងអត់បានប្រើគ្រឿងស្រូបទាំង5យើងអត់បានប្រើខួរក្បាលយើងអត់បានប្រើចិត្តរបស់យើងទេចាប់ដើមរោគស៊ីយើងគិតលុយតើមានលុយទើបយើងអាចទៅរោគស៊ីបានបើអត់មានលុយមិនដឹងរោគស៊ីមិនទេវើយបាទអោហើយមួយទៀតឌីលពូជខ្លួនឯងថាពូជអ្នកស្រែអត់បានរៀនសូត្រអត់បានទៅសាលាអត់បានរៀនខ្ពស់ហើយអត់ទាន់យល់ថាតើអ្វីទៅជាហៅថាការរៀនសូត្រការរៀនសូត្រមិនមែនចាំបាច់ឲ្យយើងចូលនៅសាលាមហាវិទ្យាល័យអនុបណ្ឌិតឬក៏បណ្ឌិតទេការរៀនសូត្រគឺទាមទារឲ្យយើងចេះប្រើធនធានក្នុងខ្លួនយើងនឹងដែរតែយើងត្រូវធ្វើយ៉ាងម៉េចយើងអាចរៀនគ្រប់ទីកន្លែងទាំងអស់បើយើងនិយាយថាដើម្បីមានតើយើងចូលសាកលវិទ្យាល័យសាកលវិទ្យាល័យដូចអត់បានបើកហាងកាហ្វេផងណាយើងចេះចង់ទៅបើកហាងកាហ្វេមួយនៅសាកលវិទ្យាល័យណាបង្រៀនពីរបៀបបើកហាងកាហ្វេសាកលវិទ្យាល័យណាបង្រៀនពីរបៀបឆុងកាហ្វេសាកលវិទ្យាល័យណាបង្រៀនអំពីរបៀបថតរូបអំពីរបៀបថតកាមេរ៉ាអំពីរបៀបផ្សេងផ្សេងអត់មានទេមែនទេអញ្ចឹងសូមបញ្ជាក់ថាសាលារៀនវាមិនមែនស្ថិតនៅសាកលវិទ្យាល័យនឹងទេសាលារៀនគឺវាស្ថិតនៅក្នុងគ្រប់ទីកន្លែងទាំងអស់គេហៅថាសាលារៀនហើយគ្រូបង្រៀនដ៏អស្ចារ្យដ៏មានតម្លៃរបស់យើងគឺព្រឹត្តិការណ៍ដែលកើតជុំវិញខ្លួនយើងមានមនុស្សធម្មជាតិសត្វទាំងឡាយឲ្យតែកើតឡើងគឺសុទ្ធតែជាមេរៀនសម្រាប់យើងយើងយកវាធ្វើជាគ្រូបង្រៀនរបស់យើងហើយអ្នកដែលរៀនប៉ាកែបំផុតក៏មិនមែនអ្នកណាក្រៅពីខ្លួនយើងនឹងដែរឲ្យតែយើងចេះប្រើនៅធនធានក្នុងខ្លួនយើងទៅរៀនប្រកបជាអាចក្លាយទៅជាអ្នកឆ្លាតជាងគេចា៎បាទហើយយើងគិតមើលរៀននៅសាកលវិទ្យាល័យមានចេះអីមិនមែនវ័យមហាសាកលវិទ្យាល័យទេព្រោះខ្ញុំក៏បើកសាលារៀនដែររៀននៅសាកលវិទ្យាល័យចេះអីឧទាហរណ៍ថារៀនខាង marketing ចេះ marketing ហ្នឹងឧទាហរណ៍ថារៀនខាង account ចេះ account ហ្នឹងចេះ account ចេះ account ហ្នឹងចប់ទៅធ្វើការងារផ្នែកគណនេយ្យប៉ាកែតរាប់លុយហ្នឹងប៉ាកែតរាប់លុយប៉ាកែតទុកលុយតែមិនប៉ាកែរកលុយមិនប៉ាកែរកលុយអញ្ចឹងយើងនៅតែអត់លុយដដែលហើយយើងធ្វើការងារគឺมันអាចคล้ายទៅជាអ្នកមានបានទេមនុស្សយើងក្រឬមានខុសគ្នាពីរបៀបរកលុយតែប៉ុណ្ណឹងទេអ្នកខ្លះរកលុយតាមក្នុងមួយថ្ងៃ24ម៉ោងអ្នកខ្លះរកលុយតាមវិធីសាស្ត្រផ្សេងបានលុយតិចអ្នកខ្លះបានលុយច្រើនអ្នកខ្លះចំណាយលុយចំណាយពេល1នាទី2នាទីបានលុយរាប់លានអ្នកខ្លះចំណាយលុយចំណាយពេលមួយជីវិតបានលុយមួយកាក់ម៉ាស៊ីនឬអត់លុយទៀតក៏មានដែរបាទចំណុចទី2គឺរកឲ្យឃើញនៅតម្រូវការរបស់មនុស្សដូចជាឥឡូវខ្ញុំនិយាយសារឡើងវិញពីបញ្ហាមនុស្សអត់ចង់ឈឺថ្មិញទេតែមានបញ្ហាត្រូវដោះស្រាយមនុស្សអត់ចង់សក់កញ្ញាញ់ទេមនុស្សអត់ចង់ទៀបមនុស្សអត់ចង់ខ្មៅមនុស្សអត់ចង់ស្អុយក្លៀកមនុស្សអត់ចង់ក្លិនមាត់មនុស្សអត់ចង់ហៀសបោទេតែគាត់ត្រូវការដោះគាត់មានបញ្ហាអញ្ចឹងយើងរកបញ្ហាមនុស្សឲ្យកាន់តែឃើញមានន័យថាយើងឃើញឱកាសលុយកាន់តែច្រើនអូបាទទី2មនុស្សមានតម្រូវការតម្រូវការចាំបាច់ដូចជាយើងត្រូវការហូបយើងត្រូវការចាក់សាំងយើងត្រូវការបាយត្រូវការចំណីអាហារយើងអានេះគេហៅថាតម្រូវការដល់ពេលទី3គឺចំណង់ចំណង់ហ្នឹងគឺដូចយើងចង់ទៅលេងកំពង់សោមដូចជាយើងចង់ហឺហាចង់លោយឆាយអាហ្នឹងគឺជាចំណង់របស់យើងអញ្ចឹងនៅពេលដែលយើងរករបស់ទាំង3ហ្នឹងឃើញយើងនឹងកើតលុយបានអាចបង្កើតលុយបានហើយកុំខ្វល់អំពីរឿងលុយកុំខ្វល់អំពីថាត្រូវរកដើមទុនពីណាមករកស៊ី
លុយមានហើយធនាគារលុយមកកណោខ្វះតែកម្រិតអ្នកមានលុយមកកណោអញ្ចឹងយើងគ្រាន់តែបូកផ្សំជាមួយគ្នាថាយកលុយនោះតាមវិធីណាតែប៉ុណ្្នឹងទេខ្ញុំសូមលើកឧទាហរណ៍ការប្រើគំនិតមួយដើម្បីរកលុយខ្ញុំឧទាហរណ៍ថាយើងដើរទៅឃើញដីមួយកន្លែងចា៎ដីមួយកន្លែងហ្នឹងតម្លៃវា30,000ដុល្លារ30,000ដុល្លារអ្នកខ្លះគាត់ទៅលឺសូ30,000ដុល្លារអូអញគ្មានលុយទេអ្ហាអត់លុយទិញទេបងបាទអត់លុយទិញទេចប់បាត់ហើយតែអ្នកខ្លះទៀតគាត់អត់មានលុយម៉ាស៊ីនផងឃើញដី30,000ដុល្លារយើងត្រូវតែប្រើភ្នែករបស់យើងប្រើខួរក្បាលរបស់យើងគិតសិនមុននឹងដើរចោលដើររំលងត្រូវប្រើគិតសិនគិតថាម៉េចគិតថាអដើម្បីបានលុយដើម្បីបានលុយធ្វើចេញទៅជាលុយយើងគិតមើលថានៅឧទាហរណ៍ថានៅខេត្តហ្នឹងខេត្តបាត់ដំបងចុះមានមនុស្សដែលជួលផ្ទះដល់ទៅរាប់រយនាក់អញ្ចឹងយើងគិតថាដីគេលក់ឲ្យយើង30,000ដុល្លារហើយដីហ្នឹង100ម៉ែត្រគុណ100ម៉ែត្រគឺស្មើមហតាស្មើនឹង30,000ស្មើនឹង10,000ការ៉េយក10,000ការ៉េហ្នឹងចែកជា16ការ៉េព្រោះអីគេជួលផ្ទះគេជួលបន្ទប់4គុណនឹង4គុណនឹង4ស្មើ16យើងចែកទៅឃើញ300បន្ទប់អ600បន្ទប់ជាងណា600បន្ទប់ជាង600បន្ទប់នេះប្រសិនបើយើងប្រាប់គាត់ថាឥឡូវបើឲ្យជួលផ្ទះតម្លៃ30ដុល្លារឬក៏40ដុល្លារណាក្នុងមួយខែបើត្រូវបង់គេរាល់ខែឥឡូវខ្ញុំលក់ដីនេះ4គុណនឹង4លក់100ដុល្លារលក់តែ100ដុល្លារទេហើយបើទិញទៅធ្វើផ្ទះខ្លួនឯងទៅធ្វើបន្ទប់ខ្លួនឯងទៅនៅបានមួយជីវិតនៅបានរហូតគាត់តែយើងបាយប្លង់ឲ្យគាត់បាទបាទយើងបាយប្លង់ឲ្យគាត់អញ្ចឹងវាយើងយក600គុណនឹង100ដុល្លារទៅឃើញ60,000ណាមែនទេចំណេញ30,000បាទចំណេញ30,000នេះអានេះចេញលុយអត់ចាំបាច់ប្រើលុយទេចា៎បាទខ្ញុំនិយាយពីរឿងប្រើវត្ថុធាតុមួយទៀតយើងរាល់ថ្ងៃនេះខ្ញុំលក់សំឡេងដែរហ្នឹងចា៎និយាយ CD អ្នកណាមានបញ្ហាលក់មិនដាច់ខ្ញុំនិយាយដាក់វិធីសាស្ត្រឲ្យគេលក់ដាច់ហើយខ្ញុំធ្លាប់ផលិត CD មួយគេហៅថា CD អ្នកលក់ដល់កំពូលចា៎យកទូរស័ព្ទមួយយកដាក់ក្បែរមាត់ហ្នឹងនិយាយមក CD ហ្នឹងហើយអង្គុយកាត់តខ្លួនឯងចា៎ហើយយកទិញ CD copy យកមកលក់យក copy អាហ្នឹងយកលក់អស់ដើមទុនតា28,000 រៀលទេ28,000រៀលទិញ CD បានមួយដុំចា៎ CD មួយដុំហ្នឹងហើយមាន50ប្រទេសផលិតចេញមកយកទៅលក់1 3ដុល្លារហើយមកប្រទេស3ដុល្លារ50ប្រទេសប្រមាណខ្ញុំផលិតមួយឆ្នាំខ្ញុំមួយឆ្នាំជាងខ្ញុំលក់តែបងប្រាដើមអស់តា28,000ទេមែនទេបង28,000រៀលចា៎ហើយយើងផលិតខ្ញុំផលិតមួយឆ្នាំអស់បានលក់បានមួយឆ្នាំកន្លះលក់បាន40,000ប្រទេសវ៉ាបើគិតជាលុយវិញពី100,000ហ្នឹងប៉ុន្តែចំណេញប្រហែលជា80,000ទៅ90,000អូប្រកែមែនតើហ្នឹងគាត់ទៅប្រើទូរស័ព្ទមួយហើយមាត់យើងនិយាយឃើញហ្នឹងមាត់នេះដាច់ប្រើដាច់ប្រើដាច់លក់ដាច់គ្រឿងទឹក5ឥឡូវលក់ដាច់ឥឡូវខ្ញុំលក់បានមួយហើយបងប្អូនផ្សេងទៀតដូចគ្នាចាអាចលក់ស្អីផ្សេងពីនឹងទៅឲ្យតែចូលទាំង3នឹងអូបាទហើយមានរឿងរ៉ាវជាច្រើនទៀតដែលយើងអាចលក់ចំណេញលុយបានគ្រាន់តែបងប្អូនមិនបានគិតតែប៉ុណ្្នឹងដូច្នេះសូមកុំខ្វល់ល្អូលទំជេម៉ែឪខ្លួនឯងថាក្រជេខ្លួនឯងថាពូជក្រីក្រហើយគឺយើងចាប់ផ្ដើមប្រើការគិតពិចារណាមកកាន់ខួរក្បាលយើងដើម្បីទាញយកទ្រព្យសម្បត្តិដែលមាននៅក្នុងខ្លួនរបស់យើងទៅគិតឲ្យចេញជាលុយវិញ